ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មាននៅរិទ្ធមូនីកាក្រសួង5ដូររដ្ឋមន្ត្រីនៅថ្ងៃនេះ5ទៀតដូរនៅថ្ងៃស្អែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមឲ្យមន្ត្រីស៊ីវិលនិងយោធាការពារព្រះមហាក្សត្រក្រសួងធនធានទឹកអំពាវនាវឲ្យផ្អាកនេសាទ4ថ្ងៃដោយសារព្យុះភ្លៀងតំបន់ Kashmir នៅប្រទេសឥណ្ឌាទទួលការវាយប្រហារបន្តពីក្រុមឧទាមសំណុំរឿងដោះស្រាយវិបត្តិអាវុធគីមីស៊ីរីហាក់មានភាពជឿនលឿនបន្តិចRFI មួយថ្ងៃក្រោយកិច្ចប្រជុំគណៈរដ្ឋមន្ត្រីខ្នាតវែងក្រសួងចំនួន5ត្រូវបានប្រារព្ធពិធីផ្ទេរតំណែងដល់រដ្ឋមន្ត្រីថ្មីដែលប្រព្រឹត្តទៅនៅថ្ងៃប្រហ័សនេះខណៈក្រសួង5ទៀតត្រូវធ្វើពិធីនេះនៅថ្ងៃស្អែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើជាអធិបតីភាពនៃការផ្ទេរតំណែងរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុហើយឧបនាយករដ្ឋមន្ត្រី4រូបទៀតចែកគ្នាធ្វើជាអធិបតីតាមក្រសួងចំនួន4ផ្សេងទៀតញឹមសុផារាយការណ៍ពិស្ដាបន្ទាប់ពីកិច្ចប្រជុំគណៈរដ្ឋមន្ត្រីថ្មីជាលើកដំបូងកាលពីថ្ងៃពុធរយៈពេលជាង6ម៉ោងការប្រកាសផ្ទេររដ្ឋមន្ត្រីត្រូវគេរៀបចំធ្វើឡើងយ៉ាងរស់រាន់នៅថ្ងៃប្រហ័សទី26និងថ្ងៃសុក្រទី27ខែកញ្ញាឆ្នាំ2013ក្រសួងចំនួន10ត្រូវបានប្រកាសផ្ទេរតំណែងដល់រដ្ឋមន្ត្រីថ្មីនោះរួមមានក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុក្រសួងអប់រំយុវជននិងកីឡាក្រសួងសង្គមគិច្ចអតីតយុទ្ធជនក្រសួងពាណិជ្ជកម្មក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រសួងប្រៃសណីនិងទូរគមនាគមន៍ក្រសួងឧស្សាហកម្មនិងធម្មពលក្រសួងបរិស្ថានក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រៅពីនាយករដ្ឋមន្ត្រីជាអធិបតីនៅក្រសួងហិរញ្ញវត្ថុឧបនាយករដ្ឋមន្ត្រីទាំង9រូបត្រូវចែកគ្នាធ្វើជាអធិបតីនៃការផ្ទេរតំណែងដែលមានរយៈពេល2ថ្ងៃនេះការប្រកាសផ្ទេរតំណែងរដ្ឋមន្ត្រីយ៉ាងប្រញាប់ប្រញាល់នៅពេលនេះត្រូវគេមើលឃើញថាបានធ្វើឡើងដើម្បីឆ្លើយតបទៅនឹងការចង់បានរបស់ប្រមុខរដ្ឋាភិបាលដែលត្រូវការដើម្បីរូតរះបំពេញការងារកែតម្រង់គ្រប់បែបយ៉ាងឲ្យបានទាន់ដើមអាណត្តិការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីរយៈពេលវែងកាលពីថ្ងៃពុធត្រូវអ្នកតាមដានសភាពការនយោបាយកម្ពុជាអបអរសាទរផងនិងមានការរិះគន់ផងជាមួយគ្នានេះមេដឹកនាំគណៈបកសង្គ្រោះជាតិកាលពីថ្ងៃពុធបានថ្លែងប្រាប់អ្នកកាសែតថាគណៈបកប្រឆាំងដែលមានសម្លេងនៅក្នុងរដ្ឋសភាមួយនេះមិនទទួលស្គាល់ទាំងរដ្ឋាភិបាលនិងរដ្ឋសភាគណៈដែលការទាមទារឲ្យមានការស៊ើបអង្កេតឯករាជ្យមួយស្ដីពីភាពមិនប្រក្រតីនៃការបោះឆ្នោតនៅតែបន្តកិច្ចប្រជុំគណៈរដ្ឋមន្ត្រីដំបូងកាលពីថ្ងៃពុធក៏ជាឱកាសមួយដែលលោកនាយករដ្ឋមន្ត្រីប្រកាសជំហរចំពោះរបបរាជានិយមផងដែរប្រមុខរដ្ឋាភិបាលចាស់អាណត្តិថ្មីបានសូមឲ្យរដ្ឋាភិបាលនិងមន្ត្រីពាក់ព័ន្ធទាំងស៊ីវិលនិងប្រដាប់អាវុធចូលរួមការពារព្រះមហាក្សត្រនៅព្រឹកថ្ងៃប្រហ័សនេះលោកទាបាញ់រដ្ឋមន្ត្រីការពារជាតិក៏បានប្រកាសដែរថាកងទ័ពនឹងការពារព្រះមហាក្សត្រនិងការពាររដ្ឋធម្មនុញ្ញប៉ែនបូណារាយការណ៍ពិស្ដារដ្ឋមន្ត្រីការពារជាតិលោកទាបាញ់បានបញ្ជាក់នៅថ្ងៃប្រហ័សនេះថាកងទ័ពទាំងអស់នឹងការពារព្រះមហាក្សត្រនិងការពាររដ្ឋធម្មនុញ្ញការបញ្ជាក់បែបនេះបានធ្វើឡើងនៅក្នុងពិធីផ្ទេរតំណែងរដ្ឋមន្ត្រីក្រសួងសង្គមគិច្ចនិងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសុំឲ្យមន្ត្រីរដ្ឋាភិបាលទាំងស៊ីវិលនិងយោធាការពារព្រះមហាក្សត្រនៅចំពោះមុខគណៈរដ្ឋមន្ត្រីថ្មីកាលពីថ្ងៃពុធលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យសហការីក្នុងរដ្ឋាភិបាលទាំងស៊ីវិលនិងប្រដាប់អាវុធការពារព្រះមហាក្សត្រនិងរបបរាជានិយមនៅកម្ពុជាមិនឲ្យក្លាយជារបបសាធារណរដ្ឋវិញឡើយការប្រកាសបែបនេះបានធ្វើឡើងបន្ទាប់ពីព្រះមហាក្សត្របានធ្វើជាព្រះរាជអធិបតីនៅក្នុងកិច្ចប្រជុំសភាដំបូងកាលពីថ្ងៃទី23កញ្ញាដែលបានធ្វើឲ្យរដ្ឋសភានិងរដ្ឋាភិបាលរបស់លោកកើតចេញជារូបរាងបើទោះបីជាគណៈបកប្រឆាំងមិនចូលរួមក៏ដោយប៉ុន្តែទន្ទឹមនឹងនោះព្រះមហាក្សត្រក៏ទទួលរងការរិះគន់ពីសំណាក់អង្គការសង្គមស៊ីវិលមួយចំនួនជាពិសេសពីសំណាក់គណៈបកប្រឆាំងនិងអ្នកគាំទ្រគណៈបកនេះលើសពីការរិះគន់អ្នកលេង Facebook មួយចំនួនក៏បានវាយប្រហារឬក៏រហូតដល់ជេរប្រមាថព្រះមហាក្សត្រទៀតផងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្ដែងការសោកស្ដាយចំពោះបញ្ហានេះហើយបានហៅអ្នកវាយប្រហារព្រះមហាក្សត្រទាំងនោះថាជាសំណល់នៃអ្នកធ្វើរដ្ឋប្រហារទម្លាក់របបរាជានិយមកាលពីខែមិនិនាឆ្នាំ1970ដើម្បីបញ្ជាក់ថារដ្ឋាភិបាលរបស់ខ្លួនជាអ្នកស្មោះស្ម័គ្រដង្ហែតាមព្រះមហាក្សត្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យដឹងថារដ្ឋាភិបាលថ្មីនឹងចាត់ទុកថ្ងៃ15ខែតុលាជាថ្ងៃកាន់ទុកព្រះបរមរតនកោដ្ឋសម្ដេចព្រះនរោត្តមសីហនុរូបសំណាករបស់ព្រះអង្គដែលមានទីតាំងនៅខាងកើតវិមានឯករាជ្យត្រូវគេគ្រោងនឹងបើកសម្ពោធនៅដើមខែតុលានេះ
គួរបញ្ជាក់ថាព្រះមហាក្សត្រខ្មែរដែលជាប្រមុខរដ្ឋអស់មួយជីវិតត្រូវបានការពារដោយរដ្ឋធម្មនុញ្ញថាជាបុគ្គលដែលគ្មានអ្នកណាអាចរំលោភបំពានបានប៉ុន្តែកម្ពុជាគ្មានច្បាប់ដាក់ទោសអ្នកប្រមាថប្រជាស្ដារព្រះមហាក្សត្រដូចជានៅប្រទេសថៃនិងប្រទេសមួយចំនួនទៀតនោះទេ យើងងាកមកនិយាយពីប្រតិកម្មរបស់បកប្រឆាំងលើសំណុំរឿងលោកជាវិជាវិញនៅថ្ងៃប្រហ័សនេះគណៈបកសង្គ្រោះជាតិបានចេញលិខិតមួយដោយដាក់ចំណងជើងធំថាតើអ្នកណាជាអ្នកសម្លាប់លោកជាវិជាលិខិតនោះថែមទាំងបាននិយាយថាការដោះលែងបនសំណាងនិងសុកសំអឿនមិនមែនជាដំណើរការសិទ្ធិមនុស្សពិតប្រាកដនោះទេពីព្រោះរយៈពេលជិត1ទសវត្សរ៍ទៅហើយតុលាការខ្មែរនៅតែទុកយុត្តិធម៌របស់លោកជាវិជានៅក្នុងភាពខ្មៅងងឹតដដែលសមត្ថកិច្ចនៅតែមិនអាចចាប់ឃាតករពិតប្រាកដបានហើយគណៈបកសង្គ្រោះជាតិក៏បានចាត់ទុកថាប្រព័ន្ធតុលាការខ្មែរគ្មានឡើយយុត្តិធម៌សម្រាប់ប្រជាជនខ្លួនដែលឡែកថ្ងៃនេះការប្រឡងឌីប្លូមបានចាប់ផ្ដើមហើយការប្រឡងថ្នាក់ទី9ឬមធ្យមសិក្សាបឋមភូមិដែលត្រូវធ្វើនៅថ្ងៃទី16កញ្ញាត្រូវបានក្រសួងអប់រំយុវជននិងកីឡាពន្យាលពេលមកធ្វើនៅថ្ងៃទី26កញ្ញាវិញដើម្បីកុំឲ្យមាតាបិតាភ័យព្រួយពីសុវត្ថិភាពកូនសឿនវឌ្ឍនារាយការណ៍ជូនលោកអ្នកដោយការគ្រងទុកក្រសួងអប់រំយុវជននិងកីឡាចាប់ផ្ដើមដំណើរការប្រឡងមធ្យមសិក្សាបឋមភូមិថ្នាក់ទី9នៅថ្ងៃប្រហ័សទី26កញ្ញានេះបន្ទាប់ពីការប្រកាសពន្យាពេលកាលពី10ថ្ងៃមុនលោកជ័យចាបរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានប្រាប់វិទ្យុបារាំងអន្តរជាតិឲ្យដឹងថាហេតុផលនៃការពន្យាពេលនៃការប្រឡងនេះគឺពីព្រោះគណៈបកសង្គ្រោះជាតិបានធ្វើមហាបាតកម្មរយៈពេល3ថ្ងៃថ្ងៃទី15 16និង17កញ្ញាត្រូវចំកាលបរិច្ឆេទប្រឡងដែលក្រសួងអប់រំបានកំណត់តាំងពីដើមឆ្នាំ2013រដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡារូបនេះបញ្ជាក់ថាដើម្បីសុវត្ថិភាពសិស្សានុសិស្សនិងកុំឲ្យមាតាបិតាសិស្សមានការព្រួយបារម្ភក្នុងការបញ្ជូនកូនមកប្រឡងក្រសួងអប់រំយុវជននិងកីឡាសម្រាប់ពន្យាពេលការប្រឡងមកថ្ងៃទី26កញ្ញាឆ្នាំ2013នេះគួររំលឹកថាការប្រឡងឌីប្លូមនៅឆ្នាំនេះបេក្ខជនប្រឡងសរុបមានប្រមាណ 126,000 នាក់ប្រហាក់ប្រហែលទៅនឹងបេក្ខជនកាលពីឆ្នាំ2012ដែរបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអប់រំយុវជននិងកីឡាកាលពីថ្ងៃទី12កញ្ញាឆ្នាំ2013ក្រសួងនឹងប្រកាសលទ្ធផលនៃការប្រឡងនេះប្រមាណ2សប្តាហ៍បន្ទាប់ពីថ្ងៃប្រឡងតកតងនឹងក្រសួងអប់រំនេះដដែលលោកហងជួនណារុនដែលជានាយករដ្ឋមន្ត្រីថ្មីនៃក្រសួងអប់រំបានថ្លែងដឹងថាលោកបានចាត់ទុកកាលៈទេសៈនេះជាដំណាក់កាលពង្រឹងគុណភាពអប់រំក្រៅពីបានផ្ដោតសំខាន់ទៅលើការដំឡើងប្រាក់បៀវត្សឲ្យគ្រូបង្រៀនដើម្បីជំរុញគុណភាពអប់រំនោះលោករដ្ឋមន្ត្រីក៏បានអះអាងអំពីផែនការពង្រឹងវិស័យយុវជននិងកីឡាផងដែរលោកហងជួនណារុនក៏បានបញ្ជាក់ឲ្យដឹងផងដែរថាលោកធ្លាប់បានចូលរួមធ្វើកំណែទម្រង់ហិរញ្ញវត្ថុក្នុងវិស័យអប់រំតាំងពីឆ្នាំ2000លោកអ្នកនឹងបានស្ដាប់ព័ត៌មានលម្អិតជុំវិញប្រធានបទនេះនៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់លៀងដុលុចក្នុងពេលបន្តិចទៀតនេះខ្ញុំសូមបញ្ចប់ព័ត៌មានជាតិដោយនិយាយពីស្ថានភាពជំនន់វស្សានៅកម្ពុជាក្រសួងធនធានទឹកនិងឧតុនិយមបានជូនដំណឹងសូមឲ្យផ្អាកសកម្មភាពនេសាទតាមសមុទ្រចាប់ពីថ្ងៃទី29ខែកញ្ញាដល់ថ្ងៃទី2ខែតុលាហើយក៏អំពាវនាវឲ្យអាជ្ញាធរដែនដីនិងប្រជាជនបង្កើនការប្រុងប្រយ័ត្នខ្ពស់ដោយសារតែភ្លៀងនឹងបន្តធ្លាក់ខ្លាំងនៅថ្ងៃទី27កញ្ញាស្អែកប្រព័ន្ធសម្ពាធទាបមួយដែលកាត់ឡើងនៅភាគខាងត្បូងប្រទេសឡាវនិងរំកិលអស់កាត់លើភាគខាងជើងប្រទេសកម្ពុជាដែលនឹងបង្កឲ្យមានភ្លៀងធ្លាក់ខ្លាំងជាបន្តបន្ទាប់នៅតាមបណ្ដាខេត្តមួយចំនួនដូចជាកំពង់ចាមក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីព្រះវិហារឧត្តរមានជ័យបន្ទាយមានជ័យសៀមរាបកំពង់ធំព្រះសីហនុនិងខេត្តកោះកុងការធ្លាក់ភ្លៀងនេះនឹងបង្កឲ្យទឹកជំនន់ទន្លេមេគង្គហក់ឡើងជាថ្មីនេះបាទតាមសេចក្តីជូនដំណឹងនៅថ្ងៃទី26កញ្ញារបស់ក្រសួងធនធានទឹកយើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយពីវិបត្តិស៊ីរីសំណុំរឿងដោះស្រាយវិបត្តិអាវុធគីមីស៊ីរីហាក់មានការជឿនលឿនទៅមុខបន្តិចនាពេលនេះនៅអង្គការសហប្រជាជាតិនេះបើគេជឿតាមការអះអាងរបស់តំណាងការទូតបច្ចឹមលោកក៏ប៉ុន្តែសមាជិកអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលបានជួបប្រជុំគ្នានៅទីក្រុងញូវយ៉កកាលពីថ្ងៃទី25កញ្ញា2013មិនទាន់អាចនិយាយបាននៅឡើយទេអំពីពាក្យថាព្រមព្រៀងសម្រាប់រុស្ស៊ីនៅមានចំណុចជាច្រើនទៀតដែលត្រូវពិភាក្សាគ្នាបន្តអៀងសុកមិញជូនព័ត៌មានពិស្ដាគឺជាការខិតទៅមុខមួយជំហានតូចប្រកបដោយក្តីសង្ឃឹមនិងការព្រឺព្រួយនេះបើតាមអ្នកការទូតបច្ចឹមលោកក្រោយជំនួបប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃទី25កញ្ញាម្សិលមិញភ្លាមក៏ប៉ុន្តែអ្នកនាំពាក្យប្រតិភូរុស្ស៊ីនៅអង្គការសហប្រជាជាតិបានចំអកមកវិញថាក្រុមបច្ចឹមលោកយកការស្រមើស្រមៃមកធ្វើជាការពិត
តាមការពិតក្រមគំនាបរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានគីមូនដែលបានកោះហៅសមាជិកអចិន្ត្រៃយ៍ទាំងព្រមរបស់ក្រុមប្រឹក្សាសន្តិសុខមកទទួលទានអាហារថ្ងៃត្រង់គឺដើម្បីបង្ខំឲ្យភាគីទាំង5នេះបញ្ចេញសកម្មភាពនៅក្នុងពេលនោះមូស្គូទំនងជានឹងអាចព្រមព្រៀងលើចំណុចមួយចំនួននៃគម្រោងសេចក្តីសម្រេចចិត្តទី2ដែលនៅជំពូកទី7មាននិយាយអំពីករណីមិនគោរពកិច្ចព្រមព្រៀងត្រូវតែទទួលទណ្ឌកម្មលើរបបក្រុងដាម៉ាស់ដែលមានចែងនៅក្នុងសេចក្តីសម្រេចចិត្តទី1ហើយតែរុស្ស៊ីតែងតែប្រឆាំងរហូតមកទាក់ទងនឹងការទទួលខុសត្រូវរបស់អ្នកប្រើប្រាស់អាវុធគីមីនៅចំពោះមុខច្បាប់វិញចំណុចនេះក៏ទំនងជានឹងអាចចរចាគ្នាត្រូវដែរក៏ប៉ុន្តែអ្នកការទូតបានសារភាពថានៅមានការងារត្រូវធ្វើជាច្រើនទៀតទើបអាចសម្រេចបានចំណែកឯលោកអគ្គលេខាធិការអង្គការសហប្រជាជាតិវិញលោកនៅតែរក្សាគម្លាតដដែលរាប់ទាំងគម្លាតលើដំណោះស្រាយតាមផ្លូវនយោបាយផងនៅថ្ងៃសុក្រស្អែកនេះលោកបានគីមូននឹងក៏ហៅសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខជាថ្មីទៀតដែលម្ដងនេះគឺផ្ដោតទៅលើសន្និសីទអន្តរជាតិក្រុងហ្សឺណែវ2សន្និសីទដែលបានប្រកាសធ្វើឡើងតាំងពីខែឧសភាក៏ប៉ុន្តែពុំទាន់មានកាលកំណត់កាលបរិច្ឆេទប្រជុំគ្នាសោះរហូតមកទល់នឹងពេលនេះម៉ោងនេះនៅឯផ្ទៃក្នុងប្រទេសស៊ីរីវិញក្រុមអធិការអង្គការសហប្រជាជាតិបានធ្វើដំណើរទៅដល់ក្រុងដាម៉ាស់ជាថ្មីនៅថ្ងៃពុធម្សិលមិញដើម្បីផ្ទៀងផ្ទាត់អំពីពាក្យសម្ដីរបស់រដ្ឋាភិបាលនិងក្រុមអ្នកប្រឆាំងស្ដីអំពីការប្រើប្រាស់អាវុធគីមីក៏ប៉ុន្តែក្នុងខណៈដែលមហាអំណាចទាំង5ទើបតែនឹងបានរកឃើញកិច្ចព្រមព្រៀងលើចំណុចគោលមួយចំនួនគួរជាទីមោទនៈនោះក្រុមឧទាមបះបោរដែលងើបតស៊ូប្រឆាំងនឹងរបបដឹកនាំរបស់លោកបាសាអាល់អាសាដអស់រយៈពេលជាង2ឆ្នាំកន្លះមកហើយបែរជាកាន់តែបន្តបែកបាក់ឡើងក្រុមអ៊ីស្លាមជ្រុលនិយមចំនួន13ពួកបានប្រកាសឈប់គាំទ្រនយោបាយក្រុមប្រឹក្សាបកប្រឆាំងដោយងាកទៅចងសម្ព័ន្ធភាពជាមួយនឹងក្រុមភារវនិយមឯកេដាវិញក្នុងប្រទេសប៉ាគីស្ថានក្រមសកម្មប្រយុទ្ធនៅថ្ងៃប្រហ័សនេះបានបាញ់ប្រហារទៅលើឧទ្ធម្ភាគចក្រប្រធានភ្នាក់ងារជួយសង្គ្រោះគ្រោះរំជួយដីដែលបានវាយប្រហារនៅភាគនិរដីនៃប្រទេសប៉ុន្តែមិនធ្វើឲ្យមានគ្រោះថ្នាក់អ្វីនោះទេនេះបើតាមសម្ដីមន្ត្រីយោធាឧទ្ធម្ភាគចក្រដែលដឹកលោកប្រធានភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយជាតិបានហោះកាត់លើសង្កាត់អាវ៉ារ៉ានក្នុងខេត្តបាឡូឈីស្ថានដែលជាតំបន់ទទួលរងគ្រោះធ្ងន់ធ្ងរដោយគ្រោះរំជួយដីដែលមានកម្លាំង7កណ្ដាប់សញ្ញា7 Richter កាលពីថ្ងៃអង្គារគ្រោះរំជួយដីដែលមានកម្លាំង7កណ្ដាប់សញ្ញា7 Richter មួយនេះបានសម្លាប់មនុស្សជាង350នាក់និងធ្វើឲ្យប្រជាជន100,000នាក់គ្មានទីជម្រកខេត្តបាឡូឈីស្ថានជាខេត្តធំជាងគេតែមានការអភិវឌ្ឍតិចតួចបានជាប់គាំងក្នុងអំពើហិង្សាដែលទទួលរងការវាយប្រហារពីក្រុមឧទាមតាំងពីឆ្នាំ2004ចំណែកឯប្រទេសជិតខាងប៉ាគីស្ថានវិញគឺនៅក្នុងប្រទេសឥណ្ឌាក្រុមប្រដាប់អាវុធបន្លំខ្លួនពាក់ឯកសណ្ឋានជាយោធាបានបើកការវាយប្រហារផ្ទួនគ្នានាថ្ងៃប្រហ័សទី26កញ្ញានេះលើមូលដ្ឋានយោធានិងប៉ូលីសនៅក្នុងតំបន់កាಶ್មៀរតលយៈការបណ្ដាអាសន្នផ្ដាល់ដល់ប៉ូលីសនិងទាហានឥណ្ឌាឲ្យដឹងថាមានមនុស្សស្លាប់យ៉ាងតិច9នាក់ក្នុងនោះមានប៉ូលីស5នាក់ទាហាន2នាក់និងជនស៊ីវិល2នាក់អ្វីជាការកត់សម្គាល់គឺការវាយប្រហារនេះបានកើតមានឡើងជួនចំពេលដែលលោកនាយករដ្ឋមន្ត្រីឥណ្ឌាម៉ាន់ម៉ូហាន់ស៊ីងនិងលោកនាយករដ្ឋមន្ត្រីប៉ាគីស្ថានណាវ៉ាហ្សារីហ្វក្រុងនឹងជួបគ្នានាឱកាសមហាសន្និបាតអង្គការសហប្រជាជាតិក្នុងទីក្រុងញូវយ៉កគួយគុណធីរ៉ាគ្រាកាពិស្ដាក្រុមភារវជនបានបើកការវាយប្រហារលើពីកន្លែងខុសគ្នាក្នុងរដ្ឋយ៉ាមួយកាស្មៀរកន្លែងទី1នៅប៉ុស្តិ៍ប៉ូលីសហេរ៉ាណាហ្គាស្ថិតចម្ងាយប្រមាណ200គីឡូម៉ែត្រពីទីក្រុងស្រីណាហ្គាដោយបានសម្លាប់ប៉ូលីស5នាក់និងជនស៊ីវិល2នាក់រីឯកន្លែងទី2នៅមូលដ្ឋានយោធាមួយស្ថិតក្នុងតំបន់សំបាដោយបានសម្លាប់ទាហាន2នាក់តែលោកចៅហ្វាយរដ្ឋយ៉ាមួយកាស្មៀរអូម៉ាអាប់ដាឡាបានបដិសេធមិនផ្ដល់ព័ត៌មានលម្អិតជុំវិញចំនួនអ្នកស្លាប់ដោយសំអាងថាស្ថានភាពនៅមិនទាន់វិលមករកភាពប្រក្រតីវិញនៅឡើយទេដោយមិនបានចង្អុលចំមុខប្រទេសប៉ាគីស្ថានលោកអាប់ដាឡាគ្រាន់តែបានបញ្ជាក់ថាក្រុមភារវជនបានធ្វើដំណើរចេញពីប៉ាគីស្ថានចូលក្នុងទឹកដីឥណ្ឌាកាលពីថ្ងៃពុធទី25កញ្ញាម្សិលមិញអ្វីជាការកត់សម្គាល់ការវាយប្រហារនេះបានកើតមានឡើងជួនចំពេលដែលលោកនាយករដ្ឋមន្ត្រីឥណ្ឌាម៉ាន់ហាន់ស៊ីងនិងលោកនាយករដ្ឋមន្ត្រីប៉ាគីស្ថានណាវ៉ាសារីហ្វគ្រងនឹងជួបគ្នានាចុងសប្តាហ៍នេះក្នុងទីក្រុងញូវយ៉កនៅក្រៅក្របខ័ណ្ឌមហាសន្និបាតអង្គការសហប្រជាជាតិគោលដៅនៃជំនួបគឺដើម្បីកាត់បន្ថយភាពតានតឹងរវាងបងប្អូនគូសត្រូវទាំងពីរដែលកំពុងឆ្លោះដណ្ដើមគ្នាកាន់កាប់តំបន់កាស្មៀរ
លោកអាប់ឌុលឡាបានចាត់ទុកទង្វើរបស់ក្រុមភេរវជនពេលនេះថាជាការប៉ុនប៉ងកំទេចដំណើរស្វែងរកសន្តិភាពរវាងឥណ្ឌានិងប៉ាគីស្ថានពីទីក្រុងញូវយ៉កគេនៅមិនទាន់មានប្រតិកម្មពីលោកនាយករដ្ឋមន្ត្រីប៉ាគីស្ថាននៅឡើយទេតែលោកនាយករដ្ឋមន្ត្រីឥណ្ឌាបានថ្កោលទោសចំពោះទង្វើដែលលោកចាត់ទុកជាទង្វើដ៏ឆ្កួតលាលានិងធានាថាទង្វើរបៀបនេះនឹងមិនអាចយកឈ្នះលើកិច្ចខិតខំប្រឹងប្រែងស្វែងរកសន្តិភាពតាមផ្លូវចរចាបានឡើយគួររំលឹកជូនថាការដណ្ដើមអធិបតេយ្យតំបន់កាស្មៀរបានជំរុញប្រទេសមហាអំណាចនុយក្លេអ៊ែរទាំងពីរនៅអាស៊ីធ្លាក់ក្នុងសង្គ្រាមរវាងគ្នាចំនួន2ដងនិងហៀបនឹងផ្ទុះជាលើកទី3តាំងពីក្រោយការពុះចែកតំបន់កាស្មៀរជាពីរចំណែកក្នុងឆ្នាំ1947ជារឿយៗឥណ្ឌាតែងតែបានចោទប៉ាគីស្ថានពីបទបានបំពាក់អាវុធឲ្យក្រុមអ្នកទាមទារផ្ដាច់ទឹកដីនិយមចូលវាយប្រហារនៅតំបន់កាស្មៀរឥណ្ឌាតែប៉ាគីស្ថានតែងតែបានបដិសេធជានិច្ចដែលឡាយតាក់ទងទៅនឹងបញ្ហាអាវុធនុយក្លេអ៊ែររងវិញនៅថ្ងៃប្រហ័សនេះរដ្ឋមន្ត្រីក្រសួងការបរទេសនៃក្រុមប្រទេស 5+1 ពលគឺអាមេរិកអង់គ្លេសបារាំងចិននិងរុស្ស៊ីដែលជាសមាជិកអចិន្ត្រៃយ៍បូកជាមួយនឹងអាល្លឺម៉ង់នឹងជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់ដើម្បីជជែកអំពីបញ្ហានុយក្លេអ៊ែរជំនួបថ្នាក់រដ្ឋមន្ត្រីការបរទេសនេះគឺជាជំនួបដែលមិនធ្លាប់មានតតែសោះក្នុងការចរចាលើសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់នាពេលកន្លងមកការចរចាជាច្រើនលើកដែលតែងតែត្រូវទទួលបរាជ័យតើអ្វីទៅជាបញ្ហាចម្រូងចម្រាសក្នុងវិបត្តិនុយក្លេអ៊ែរអ៊ីរ៉ង់តើអ៊ីរ៉ង់ចង់បានអ្វីហើយតើមហាអំណាចលោកខាងលិចទាមទារអ្វីសូមលោកអ្នកនាងរងចាំស្ដាប់ការពន្យល់របស់សេងឌីណានៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះវិទ្យុបារាំង AIV ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំដោយលៀងដលុចនៅថ្ងៃនេះដលុចបានជួបសម្ភាសជាមួយលោកហងជួនណារុនរដ្ឋមន្ត្រីក្រសួងអប់រំថ្មីក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំដោយសេងឌីណាដែលនឹងអត្ថាធិប្បាយអំពីវិបត្តិនុយក្លេអ៊ែរអ៊ីរ៉ង់បន្ទាប់មកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយកការរបស់ស៊ុនមេសាដែលនិយាយអំពីវិបត្តិនយោបាយនៅកម្ពុជាសប្តាហ៍ថ្ងៃមិនមែនជាឧបសគ្គសម្រាប់ពលរដ្ឋនៅក្នុងក្រុងភ្នំពេញដែលស្រឡាញ់សុខភាពនិងការកម្សាន្តនោះទេនិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសារៀបចំជូនដោយថាច់ដេតដែលនឹងលើកឡើងអំពីប្រវត្តិនិងប្រពៃណីនៃការទទួលទានស្រាទំពាំងបាយជូរភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃប្រហ័សទី26កញ្ញានេះគឺលោកហងជួនណារុនរដ្ឋមន្ត្រីក្រសួងអប់រំឆ្លើយតបនឹងសំណួររបស់លៀងដុលុចលោករដ្ឋមន្ត្រីថ្មីនៃក្រសួងអប់រំបានថ្លែងឲ្យដឹងថាលោកបានចាត់ទុកកាលៈទេសៈនេះជាដំណាក់កាលពង្រឹងគុណភាពអប់រំក្រៅពីបានផ្ដោតសំខាន់ទៅលើការដំឡើងប្រាក់បៀវត្សឲ្យគ្រូបង្រៀនដើម្បីជំរុញគុណភាពអប់រំនោះលោករដ្ឋមន្ត្រីក៏បានអះអាងអំពីផែនការពង្រឹងវិស័យយុវជននិងកីឡាផងដែរលោកហងជួនណារុនក៏បានបញ្ជាក់ឲ្យដឹងផងដែរថាលោកធ្លាប់បានចូលរួមធ្វើកំណែទម្រង់ហិរញ្ញវត្ថុក្នុងវិស័យអប់រំតាំងពីឆ្នាំ2000សូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលៀងដុលុចនិងលោកហងជួនណារុនដូចតទៅឯកឧត្តមហងជួនណារុនជំរាបសួរបានសួរបានឯកឧត្តមបានទទួលតំណែងជាផ្លូវការហើយនៅថ្ងៃនេះជារដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាសម្រាប់អាណត្តិទី5នេះជាបឋមខ្ញុំបាទសូមអញ្ជើញឯកឧត្តមឲ្យមានប្រសាសន៍អំពីចំណាប់អារម្មណ៍ផ្ទាល់ខ្លួនរបស់ឯកឧត្តមប្រាប់អ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិឯកឧត្តមបាទសូមជំរាបសួរអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិទាំងអស់ជាទីមេត្រីថ្ងៃនេះខ្ញុំគិតតែចូលកាន់តំណែងថ្ងៃទី1នៅក្នុងក្រសួងអប់រំយុវជននិងកីឡាហើយក៏ជាថ្ងៃមួយដែលខ្ញុំយល់ថាខ្ញុំក៏ដូចជាសហការីដែលមានអធិការនិងអធិការដែលជួយកាន់មកកាន់តំណែងនៅក្នុងក្រសួងអប់រំយុវជនកីឡានេះនឹងខិតខំប្រឹងប្រែងដើម្បីពង្រឹងនៅគុណភាពវិស័យអប់រំនេះគឺថានៅក្នុងរយៈពេលមួយទសវត្សរ៍កន្លងមកនេះយើងឃើញថាចាប់ដើមពីឆ្នាំ
នៅពេលដែលកម្ពុជាយើងសម្រេចបានសន្តិភាពពេញលេញដោយការអនុវត្តនៅគោលនយោបាយឈ្នះឈ្នះរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនក៏យើងបានសម្រេចបាននៅសន្តិភាពហ្នឹងអញ្ចឹងគឺចាប់ពីពេលនោះទៅគឺថាយើងបានបង្កើននៅអត្រាចូលរៀនរបស់សិស្សបញ្ហាប្រឈមរបស់យើងឥឡូវនេះគឺជាការពង្រឹងគុណភាពបាទពង្រឹងគុណភាពអប់រំហើយធ្វើយ៉ាងណាដើម្បីឲ្យយុវជនយុវនារីកម្ពុជានឹងអាចទទួលបាននៅជំនាញសមស្របដើម្បីទទួលបាននៅការងារហើយបីចូលរួមចំណែកក្នុងការបង្កើតសហគមន៍អាស៊ានជាពិសេសសហគមន៍សេដ្ឋកិច្ចអាស៊ាននៅក្នុងឆ្នាំ2015ខាងមុខនេះថ្ងៃនេះគឺជាថ្ងៃចាប់តាមដំបូងហើយក៏យើងខ្ញុំនឹងរៀបចំនៅសកម្មភាពជាក់ស្ដែងដើម្បីធ្វើយ៉ាងណាឲ្យឃើញមានផ្លែផ្កាជាលទ្ធផលជាក់ស្ដែងបានខិតខំប្រឹងប្រែងប៉ុន្តែវិស័យនេះក៏ជាវិស័យមួយធំបាទមានបុគ្គលិកសិក្សាក៏ជិត100,000នាក់ហើយក៏ដូចជាមានកូនសិស្សច្រើនបាទជាង1,000,000នាក់ហើយអញ្ចឹងគឺទាមទារនៃការចូលរួមពីគ្រប់បច្ចុប្បន្នទាំងអស់មកនៅក្នុងនេះចំណុចដែលត្រូវធ្វើយ៉ាងណានោះឯកឧត្តមនឹងធ្វើជាផែនការលំអិតនៅពេលខាងមុខក៏ប៉ុន្តែដោយសារតែពេលវេលានៃកិច្ចសម្ភាសន៍នេះខ្លីឯកឧត្តមអាចរំលេចបានទេចំណុចសំខាន់ដែលឯកឧត្តមនឹងដឹកនាំធ្វើសម្រាប់ការពង្រឹងគុណភាពដោយឯកឧត្តមបានមានប្រសាសន៍មិញនេះគឺដំណាក់កាលពង្រឹងគុណភាពនោះបាននេះជាដំណាក់កាលពង្រឹងគុណភាពអញ្ចឹងត្រូវមានផែនការសកម្មភាពចាក់ស្ដែងមួយចំនួនទៀតហើយយើងនឹងពិភាក្សាគ្នាលម្អិតថាផែនការសកម្មភាពអីដែលវាសំខាន់ឧទាហរណ៍ដូចជាការផ្ដល់នៅការប្រតិវត្តទៅដល់គ្រូបង្រៀនទៅដល់បុគ្គលិកសិក្សាតែនេះគឺជាផែនការសកម្មភាពធំគឺដែលសម្ដេចនាយករដ្ឋមន្ត្រីទី20នេះបានចំណាយពេលជាង6ម៉ោងហើយនៅក្នុងនោះការបង្កើននៅប្រាក់បៀវត្សរបស់មន្ត្រីរាជការគឺជាអាទិភាពរបស់រដ្ឋាភិបាលដំណាក់កាល2013-2018នេះជាចំណុចទី1ចំណុចទី2គឺបញ្ហាការផ្ដល់អាហារូបករណ៍ដល់សិស្សនិស្សិតដោយសារតែនៅកម្ពុជានៅក្នុងតំបន់ខ្លះហ្នឹងគឺប្រជាជនយើងមានជីវភាពហ្នឹងសោកសៅអញ្ចឹងទាមទារដើម្បីឲ្យពង្រឹងគុណភាពបានគឺទាមទារនៅការផ្ដល់នៅប្រាក់ឧបត្ថម្ភជាអាហារូបករណ៍ដើម្បីអាចឲ្យសិស្សនិស្សិតនឹងទៅរៀនចូលរៀនបានចំណុចមួយទៀតឧទាហរណ៍ដូចជាការចំណាយលើការប្រឡងមានការទៅតាមសមត្ថភាពការនេះគឺសំខាន់ណាស់គឺមិនយើងធ្វើយ៉ាងណាឲ្យមានកំណែតម្រូវខាងខ្សែឧត្តមសិក្សាហើយដើម្បីធ្វើយ៉ាងណាឲ្យចំណាក់បាត់ដែលទទួលបាននោះគឺឆ្លុះមកចាំងនៅចំណេះដឹងរបស់សិស្សនិស្សិតនឹងនេះជាគេហ្នឹងគាត់លើកជាធំមួយចំនួនបាទឯកឧត្តមបញ្ហាប្រាក់បៀវត្សគឺវាជាគោលនយោបាយរួមរបស់រដ្ឋាភិបាលទេក៏ប៉ុន្តែដោយឯកឧត្តមបានលើហើយកន្លងមកបញ្ហាអវិជ្ជមានមួយចំនួននៅក្នុងវិស័យអប់រំនោះដូចជាបញ្ហាគ្រូយកលុយសិស្សជាដើមនិងបញ្ហាអនាធិបតេយ្យពេលប្រឡងឯកឧត្តមបានដូច្នេះបញ្ហាអស់នេះឯកឧត្តមនឹងអាចលុបបំបាត់បានដែរទេឯកឧត្តមបាទបញ្ហាប្រឡងគឺថាយើងនឹងរៀបចំចាត់ជាឡើងទៅតែម្ដងដោយសារតែនៅពេលយើងប្រឡងម្ដងគឺជាប្រឡងបាក់ឌុបអីចឹងបាទគឺអាចមានបញ្ហាចឹងយើងត្រូវរៀបចំផែនការសកម្មភាពជាក់លាក់មួយពីឥឡូវនេះហើយដើម្បីត្រៀមសម្រាប់ដល់ពេលប្រឡងនោះយើងនឹងអនុវត្តនឹងបញ្ហាទី1ទី2បញ្ហារឿងប្រាក់បៀវត្សហ្នឹងគឺយើងនឹងសម្ដេចនាយករដ្ឋមន្ត្រីបានដាក់ចេញជំនុំនេះការប្រើប្រាស់នៅប្រព័ន្ធធនាគារដើម្បីបើកប្រាក់បៀវត្សដល់គ្រូទី1គឺថាប្រាក់បៀវត្សអស់របស់គ្រូនិស្សិតអាចារ្យហ្នឹងគឺបើកដល់តាមប្រព័ន្ធធនាគារបាទទី2ការតម្លើងជាប្រចាំនៃប្រាក់បៀវត្សហើយយើងនឹងខិតខំយ៉ាងណារៀបរាប់យើងជួបបាយដើម្បីប្រកបការដែលមានប្រាក់បំពន់នៃបន្ថែមជាតិដើម្បីដោះស្រាយបញ្ហានេះបាទសម្រាប់ឯកឧត្តមបញ្ហាជីវភាពឬក៏បញ្ហាប្រាក់ខែនេះគឺជាចំណុចស្លាប់រស់នៃវិស័យអប់រំមែនទេឯកឧត្តមបាទឯកឧត្តមតាមពិតទៅឈ្មោះក្រសួងនោះគឺមានទៅដល់ទៅ3វិស័យឯនោះគឺអប់រំយុវជននិងកីឡាដូច្នេះក្រៅពីវិស័យអប់រំឯកឧត្តមថាតើត្រូវធ្វើការងារលើការពង្រឹងវិស័យយុវជននិងវិស័យកីឡាទៀតឯកឧត្តមនឹងត្រូវធ្វើអ្វីខ្លះវិស័យទាំងពីរនេះជាគោលការណ៍រួមធំនោះឯកឧត្តមបាទក្នុងវិស័យយុវជននោះគឺសំខាន់បំផុតគឺការរកការងារធ្វើចឹងយើងនឹងពិភាក្សាគ្នាតើយើងគិតធ្វើយ៉ាងណាឧទាហរណ៍គាត់จะមានជាកំណត់ទេដូចជាការបង្កើតវេទិកានៃ forum នៃការវេទិកានៃការរកការងារធ្វើហ្នឹងដើម្បី
ជាទៅសួរទៅដល់ក្រុមហ៊ុនទៅតែគេទាមគេត្រូវការជំនាញខ្លះហើយយើងក៏ធ្វើការស្ទង់មតិទៅដល់សាកលវិទ្យាល័យផ្សេងៗដល់ชั้นធម្មតាជាផ្សេងៗតើយើងផលិតយើងមនុស្សបណ្ដាខាងផ្សាយអីចឹងយើងរកអ្នកទាំងពីរហ្នឹងធ្វើយ៉ាងណាឲ្យការគ្រប់គ្រងនិងតម្រូវការហ្នឹងឲ្យស៊ីគ្នាដើម្បីអាចឲ្យជាលោកខាងនេះបានធ្វើកីឡាក៏ទាមទារនៅកំណែតម្រង់មួយដែរដើម្បីធានាឲ្យបាននៅវិស័យកីឡាមួយដែលឆ្លើយតបទៅនឹងតម្រូវការរបស់យើងយើងអាចទៅធ្វើការតម្រង់ឡើងវិញពិនិត្យមើលថាមានបញ្ហាខ្លះយើងនឹងដោះស្រាយតាមនោះហើយជាពិសេសគឺការត្រៀមខ្លួនរបស់កម្ពុជាធ្វើជាម្ចាស់ផ្ទះនៃ SEA Games បាទអាដាមជាសំណួរចុងក្រោយជាការព្រួយបារម្ភខ្លះទេដែលមានមកពីមជ្ឈដ្ឋានសង្គមស៊ីវិលមួយចំនួននោះគឺថាពួកគេបានអធិប្បាយថាអាដាមមានជំនាញច្បាស់លាស់មែនផ្នែកច្បាប់និងសេដ្ឋកិច្ចក៏ប៉ុន្តែពួកគេមិនដែលធ្លាប់បានឃើញអាដាមធ្វើការនៅក្នុងវិស័យអប់រំដូច្នេះតើអាដាមមានសេចក្តីពន្យល់យ៉ាងណាតបទៅវិញអាដាមបាទជាការពិតក្នុងបញ្ជាពីវិស័យអប់រំវិញគឺពេលដែលខ្ញុំចាប់ផ្ដើមធ្វើការងារនៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហ្នឹងក៏ឆ្នាំ2000ដែលចាប់ដល់ដំបូងគឺខ្ញុំបានចាត់សហការជាមួយក្រសួងអប់រំដើម្បីធ្វើកំណែទម្រង់ថវិកាក្រសួងអប់រំហើយក្នុងឆ្នាំ2000នេះគឺខ្ញុំចាប់ផ្ដើមធ្វើការងារនេះហើយគឺទី1គឺសិក្សាពីគោលនយោបាយខាងវិស័យអប់រំហើយទី2ការផ្ដល់ថវិកាអញ្ចឹងពីនោះយើងបង្កើតបានហៅថាកម្មវិធីសន្តិភាពបាទដើម្បីបើកផ្ដល់បង្កើនទី1បើកផ្ដល់ថវិកាហ្នឹងពីរដ្ឋាភិបាលទៅដល់សាលាតែម្ដងទី2ការធ្វើការវិភាគថវិកាទៅតាមសាលាដែលឈរទៅលើសូសៀលក3ទី1កម្រិតភាពក្រីក្របើសាលានៅស្ថិតនៅតំបន់ក្រីក្របានថវិកាច្រើនទី2គឺចំនួនសិស្សចូលរៀនហើយទី3គឺសាលាមួយទទួលបានថវិកាដូចគ្នាអញ្ចឹងសរុបមកនៅហើយយើងបានបង្កើនថវិកាសម្រាប់វិស័យអប់រំនេះជាប្រចាំក៏ធ្វើឲ្យអត្រានៃការចុះឈ្មោះចូលរៀនរបស់សិស្សនិស្សិតនឹងបានកើនឡើងនៅទីហោនៅខេត្តទឹកណាស្រីមណ្ឌលគិរីក្នុងឆ្នាំ2000 2001កើនឡើងពីខ្លះដល់ 20% 30% ដែលពីមុនកូនក្មេងគេថាគាត់អត់មានរស់នៅក្នុងទីមួយដែលសារសង្គ្រាមផងទី2ដោយសារតែជីវភាពផងគេថាគាត់មិនអាចឲ្យកូនចុះឈ្មោះចូលរៀននេះអញ្ចឹងយើងមានគោលនយោបាយមួយគឺថាលុបចោលនៅកម្រៃចុះឈ្មោះមុនឆ្នាំសិក្សាហើយបានផ្ដល់ថវិកាគ្រប់គ្រាន់ឲ្យសាលាដើម្បីរៀបចំថ្នាក់ដើម្បីរៀបចំថ្នាក់ដេញរៀនឡើងវិញអញ្ចឹងបានធ្វើឲ្យកំណើននេះនឹងកំណើនអត្រាចុះឈ្មោះចូលរៀនកើនឡើងខ្លាំងអញ្ចឹងគឺថាកិច្ចប្រកាសគ្នាមិនបានធ្វើការនៅក្នុងវិស័យមែនក៏មិនដែលខ្ញុំបានដាក់ចេញជាកម្មវិធីកំណែតម្រង់ថវិកាក្រសួងអប់រំហើយសរុបមកយើងអាចសន្និដ្ឋានថាកម្មវិធីនេះបានទទួលជោគជ័យដោយសារតែអត្រាចុះឈ្មោះចូលរៀនពិតនៅក្នុងវិស័យអប់រំឥឡូវនេះមានចំនួនដល់កើនឡើងដល់ 97% ក្នុងឆ្នាំ2012ហើយអាចនឹងឈានដល់ 100% សម្រាប់បាននៅគោលដៅសហវត្តក្នុងវិស័យអប់រំបកាបឋមសិក្សាដូច្នេះខ្ញុំជឿឥឡូវនេះគោលដៅរបស់យើងគឺធ្វើពង្រឹងគុណភាពអប់រំនេះគឺជាចំណុចមួយថ្មីដែលយើងត្រូវដោះស្រាយពីទៀតគឺថាយើងអស់គ្នានឹងខិតខំប្រឹងប្រែងរៀនសូត្រតទៅទៀតបាទនៅក្នុងនេះហ្នឹងដើម្បីធ្វើកំណែតម្រង់មួយចំនួនចាំបាច់ហើយខ្ញុំមិនទាន់អាចថាទៅកំណែតម្រង់អីទេខ្ញុំនឹងរៀបចំទៅតាមអតីតវិស័យមួយដើម្បីសម្រេចបានតាមចិត្តសាស្ត្រចលកម្មបានដាក់ចេញខ្ញុំសូមអរគុណអាយដាមហុងជូណារុនរដ្ឋមន្ត្រីថ្មីនៃក្រសួងអប់រំយុវជននិងកីឡាដែលបានអនុញ្ញាតឲ្យខ្ញុំបានសម្ភាសន៍នៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI ជុំវិញគម្រោងបេសកកម្មក្នុងការអភិវឌ្ឍវិស័យអប់រំយុវជននិងកីឡានៅកម្ពុជាជម្រាបលាអាយដាមបាទជម្រាបលាបាទសូមអរគុណព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFIអរគុណដល់លោកដែលបានរៀបចំនីតិភ្ញៀវប្រចាំថ្ងៃអំបញ្ញមិញនេះព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះសេងឌីណាធ្វើបទអន្តរាគមន៍អំពីវិបត្តិនុយក្លេអ៊ែររបស់អ៊ីរ៉ង់សូមអញ្ជើញស្ដាប់ដូចតទៅជំរាបសួរឌីណាជំរាបសួរម៉ូនីកា
នៅថ្ងៃប្រហ័សនេះរដ្ឋមន្ត្រីក្រសួងការបរទេសនៃក្រុមប្រទេស 5+1 ពលគឺអាមេរិកអង់គ្លេសបារាំងចិនរុស្ស៊ីដែលជាសមាជិកអចិន្ត្រៃយ៍បូកជាមួយនឹងអាល្លឺម៉ង់នឹងជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់ដើម្បីជជែកអំពីបញ្ហានុយក្លេអ៊ែរយើងសង្កេតឃើញថាការចរចាលើសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់នេះតែងតែបានបើកធ្វើជាច្រើនលើករាប់មិនអស់រួចមកហើយក៏ប៉ុន្តែតែងតែត្រូវទទួលបរាជ័យជាដំបូងខ្ញុំចង់ដឹងថាតើអ្វីទៅជាបញ្ហាចម្រូងចម្រាសដែលបង្កជាវិបត្តិនុយក្លេអ៊ែរនេះបាទម៉ូនីកាបាននិយាយឲ្យខ្លីទៅបញ្ហាគឺនៅត្រង់ថាប្រទេសមហាអំណាចលោកខាងលិចសង្ស័យថាកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់គឺធ្វើឡើងនៅក្នុងគោលដៅផលិតអាវុធនុយក្លេអ៊ែរហើយទាមទារឲ្យអ៊ីរ៉ង់ផ្អាកកម្មវិធីនុយក្លេអ៊ែរទាំងអស់ហ្នឹងចំណែកឯខាងអ៊ីរ៉ង់វិញគេអះអាងថាកម្មវិធីនុយក្លេអ៊ែររបស់គេគឺជាកម្មវិធី civil ហើយថាអ៊ីរ៉ង់មានសិទ្ធិអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរ civil ដូចមានចែងនៅក្នុងសន្ធិសញ្ញាមិនរីកសាយភាយអាវុធនុយក្លេអ៊ែរដែលអ៊ីរ៉ង់គឺជាប្រទេសហត្ថលេខីដោយសារតែអ៊ីរ៉ង់មិនព្រមផ្អាកកម្មវិធីនុយក្លេអ៊ែរអញ្ចឹងប្រទេសមហាអំណាចក៏បានដាក់ទណ្ឌកម្មលើអ៊ីរ៉ង់មានទាំងទណ្ឌកម្មនៅក្នុងក្របខ័ណ្ឌគម្ប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងក្របខ័ណ្ឌទណ្ឌកម្មជាលក្ខណៈឯកតោភាគីផងដែរហើយទណ្ឌកម្មចុងក្រោយដែលមើលទៅមានលក្ខណៈធ្ងន់ធ្ងរដែលលោកខាងលិចដាក់លើអ៊ីរ៉ង់គឺការហាមឃាត់ការទិញប្រេងឆៅពីអ៊ីរ៉ង់ម៉ូនីកាជាការពិតយើងឃើញថានៅក្នុងចំណោមប្រទេសសមាជិកសន្ធិសញ្ញាមិនរីកសាយភាយអាវុធនុយក្លេអ៊ែរមានប្រទេសជាច្រើនទៀតដូចជាជប៉ុននិងកូរ៉េខាងត្បូងជាដើមក៏មានកម្មវិធីនុយក្លេអ៊ែរស៊ីវិលដែរដោយគ្មានការហាមឃាត់ចុះតើហេតុអីបានជាគេមកហាមតែអ៊ីរ៉ង់តាមក៏ពិតទៅពីដំបូងក៏គេមិនបានហាមឃាត់អ៊ីរ៉ង់ដែរតាមមានប្រទេសខ្លះដូចជារុស្ស៊ីនិងបារាំងជាដើមមានទាំងធ្លាប់ជួយអ៊ីរ៉ង់ទៅទៀតក្នុងការអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរស៊ីវិលហ្នឹងក៏ប៉ុន្តែបញ្ហាចាប់ផ្ដើមផ្ទុះឡើងគឺកាលពីឆ្នាំ2002នៅពេលដែលគេរកឃើញថាអ៊ីរ៉ង់បានលួចមានកម្មវិធីនុយក្លេអ៊ែរដោយសម្ងាត់ដោយលាក់មិនអោយទីភ្នាក់ងារថាមពលបរមាណុអន្តរជាតិដឹងហើយនេះគឺជាការរំលោភលើសន្ធិសញ្ញាមិនរីកសាយភាយអាវុធនុយក្លេអ៊ែរពីព្រោះថាសន្ធិសញ្ញាហ្នឹងចែងផ្ដល់សិទ្ធិឲ្យប្រទេសជាសមាជិកហ្នឹងអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរ civil ផងក៏ប៉ុន្តែគេមានចែងដាក់កាតព្វកិច្ចផងដែរតម្រូវឲ្យប្រទេសជាសមាជិករាយការណ៍ពីកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនហើយដោយសារតែអ៊ីរ៉ង់លួចមានកម្មវិធីនុយក្លេអ៊ែរសម្ងាត់អញ្ចឹងហើយទើបធ្វើឲ្យប្រទេសមហាអំណាចលោកខាងលិចមានការសង្ស័យថាអ៊ីរ៉ង់មានបំណងចង់ផលិតអាវុធនុយក្លេអ៊ែរម៉ូនីកាអ៊ីរ៉ង់និងប្រទេសមហាអំណាចលោកខាងលិចបានចរចាគ្នាជាច្រើនឆ្នាំមកហើយដើម្បីរកដំណោះស្រាយវិបត្តិនុយក្លេអ៊ែរនេះក៏ប៉ុន្តែតែងតែទទួលបរាជ័យជាប់រហូតតើវាមកពីហេតុអីតើភាគីអ៊ីរ៉ង់នឹងចង់បានអ្វីហើយតើមហាអំណាចលោកខាងលិចនឹងទាមទារអ្វីអ្វីដែលប្រទេសមហាអំណាចលោកខាងលិចក៏ដូចជាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទាមទារចង់បានគឺចង់ឲ្យអ៊ីរ៉ង់ផ្អាករាល់សកម្មភាពចម្រើនធាតុអ៊ុយរ៉ាញ៉ុំជាបណ្ដោះអាសន្នហើយបើកផ្លូវឲ្យក្រុមអធិការកិច្ចនុយក្លេអ៊ែរអន្តរជាតិចូលទៅត្រួតពិនិត្យរាល់ទីតាំងនុយក្លេអ៊ែរទាំងអស់នៅក្នុងប្រទេសអ៊ីរ៉ង់ហើយអ៊ីរ៉ង់វិញគេទាមទារសិទ្ធិក្នុងការអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរ civil ហើយប្រទេសលោកខាងលិចនិងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានយល់ព្រមគេសុខចិត្តថាអ៊ីរ៉ង់អាចសាងសង់មជ្ឈមណ្ឌលនុយក្លេអ៊ែរដើម្បីប្រើប្រាស់ក្នុងគោលដៅ civil ក៏ប៉ុន្តែគេមិនឲ្យអ៊ីរ៉ង់ធ្វើការចម្រើនធាតុអ៊ុយរ៉ាញ៉ុំដោយខ្លួនឯងទេគេឲ្យអ៊ីរ៉ង់បញ្ជូនសារធាតុអ៊ុយរ៉ាញ៉ុំទាំងអស់ចេញទៅក្រៅប្រទេសហើយបារាំងនិងរុស្ស៊ីបានសុខចិត្តថានឹងយកសារធាតុអ៊ុយរ៉ាញ៉ុំទាំងអស់ហ្នឹងទៅបន្សុទ្ធត្រឹមកម្រិតមួយដែលអាចប្រើប្រាស់ក្នុងរោងចក្រនុយក្លេអ៊ែរ civil បានរួចហើយបានគេចាំគេបញ្ជូនសារធាតុទាំងអស់ហ្នឹងទៅឲ្យអ៊ីរ៉ង់វិញក៏ប៉ុន្តែអ៊ីរ៉ង់នៅតែមិនសុខចិត្តដោយទាមទារទាំងសិទ្ធិសាងសង់មជ្ឈមណ្ឌលនុយក្លេអ៊ែរនឹងផងហើយទាមទារទាំងសិទ្ធិចម្រើនធាតុអ៊ុយរ៉ាញ៉ុំដោយខ្លួនឯងនឹងផងនេះហើយដែលជាបង្កទៅជាបញ្ហាចម្រូងចម្រាសជាប់គាំងក្នុងការចរចាម៉ូនីកាតើការចម្រើនធាតុអ៊ុយរ៉ាញ៉ុំនេះមានចំណុចអ្វីពិសេសបានជាប្រទេសមហាអំណាចទទូចទាមទារដាច់ខាតមិនឲ្យអ៊ីរ៉ង់ធ្វើបែបនេះម៉ូនីកាលក្ខណៈពិសេសនៃសកម្មភាពចម្រើនធាតុអ៊ុយរ៉ាញ៉ុំគឺនៅត្រង់ថាវាជាផ្លូវបំបែកមួយរវាងកម្មវិធីនុយក្លេអ៊ែរ civil និងកម្មវិធីនុយក្លេអ៊ែរយោធាជាទូទៅអ៊ុយរ៉ាញ៉ុំដែលគេយកមកពីរ៉ែក្នុងដីមានអ៊ីសូតូបគេហៅថាអ៊ីសូតូបអ៊ុយរ៉ាញ៉ុំ235ហ្នឹងតែប្រមាណជា 0.77% ប៉ុណ្ណោះហើយសកម្មភាពចម្រើនធាតុអ៊ុយរ៉ាញ៉ុំគេអាចបង្កើនអ៊ីសូតូបហ្នឹងទៅត្រឹម 3% ឬក៏ 4% ដើម្បីយកទៅប្រើក្នុងរោងចក្រអគ្គិសនីនុយក្លេអ៊ែរក៏ប៉ុន្តែបើសិនជាគេចម្រើនអ៊ុយរ៉ាញ៉ុំហ្នឹងឲ្យរហូតទៅដល់លើសពីហ្នឹងទៀតទៅដល់កម្រិត 90% ឬក៏លើសពីហ្នឹងគេអាចយកវាទៅផលិតជាអាវុធនុយក្លេអ៊ែរបានដូច្នេះធាតុអ៊ុយរ៉ាញ៉ុំដែលគេយកទៅប្រើក្នុងវិស័យ civil និងអ៊ុយរ៉ាញ៉ុំសម្រាប់ផលិតអាវុធនុយក្លេអ៊ែរគឺកើតចេញពីសកម្មភាពចម្រើនធាតុអ៊ុយរ៉ាញ៉ុំនឹងដូចគ្នាអញ្ចឹងហើយបានជាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជាពិសេសមហាអំណាចលោកខាងលិចទាមទារដាច់ខាតថាឲ្យអ៊ីរ៉ង់ត្រូវតែផ្អាកកម្មវិធីចម្រើនធាតុអ៊ុយរ៉ាញ៉ុំនឹងម៉ូនីកា
នឹងឃើញថារាល់ការចរចាក្នុងសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់លើកមុនតែងតែត្រូវទទួលបរាជ័យតើជំនួបនៅទីក្រុងញូវយ៉កនៅថ្ងៃប្រហ័សនេះមានអ្វីខុសប្លែកពីជំនួបមុនដែរបាទមកទល់នៅពេលនេះយើងឃើញថាប្រទេសភាគីទាំងសងខាងទាំងខាងអ៊ីរ៉ង់ក៏ដោយទាំងភាគីប្រទេសមហាអំណាចក៏ដោយដូចជាមិនទាន់មានខាងណាបង្ហាញពីការធ្វើសម្បទានឬសំណើណាមួយច្បាស់លាស់ដែលខុសពីពេលមុននៅឡើយទេក៏ប៉ុន្តែអ្វីដែលខុសប្លែកគឺនៅត្រង់បរិយាកាសនៃការចរចានិងកម្រិតមន្ត្រីដែលចូលចរចាជាឃើញថាការចរចានៅថ្ងៃប្រហ័សនេះគឺធ្វើឡើងក្នុងកម្រិតរដ្ឋមន្ត្រីការបរទេសដែលជារឿងមិនធ្លាប់មានទេតាំងពីមុនមកបើយើងនិយាយពីទំនាក់ទំនងអាមេរិកអ៊ីរ៉ង់វិញយើងឃើញថាចាប់តាំងពីបដិវត្តអ៊ីរ៉ង់ឆ្នាំ1979មកនេះគឺជាលើកដំបូងបង្អស់ដែលរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់និងរដ្ឋមន្ត្រីការបរទេសអាមេរិកជួបជជែកគ្នាដោយផ្ទាល់ហើយបើយើងមើលពីបរិយាកាសនៃការចរចាវិញយើងឃើញថាតាំងពីមុនពេលចរចាគ្រប់ភាគីទាំងអស់សុទ្ធតែបានបង្ហាញនៅចំហទន់ភ្លន់ដាក់គ្នាទៅវិញទៅមកលោកអូបាម៉ាក៏ប្រកាសចង់ចរចាដោះស្រាយចំនួនជាមួយនឹងអ៊ីរ៉ង់តាមផ្លូវការទូតលោករ៉ូហានីប្រធានាធិបតីអ៊ីរ៉ង់ក៏ប្រកាសចង់ចរចាហើយចង់ចរចាឲ្យចេញទៅជាកិច្ចព្រមព្រៀងដោះស្រាយវិបត្តិនុយក្លេអ៊ែរនឹងឲ្យបានក្នុងរយៈពេល3ខែទៅ6ខែខាងមុខតែក៏ប៉ុន្តែមុនការចរចាលើវិបត្តិនុយក្លេអ៊ែរអ៊ីរ៉ង់នេះធ្លាប់ឈានដល់ដំណោះស្រាយម្ដងរួចមកហើយកាលពីឆ្នាំ2003ដោយអ៊ីរ៉ង់ព្រមព្រៀងផ្អាកសកម្មភាពចម្រើនធាតុអ៊ុយរ៉ាញ៉ូមហើយនៅពេលនោះគឺលោកហាសានរូហានីនេះឯងដែលជាអ្នកដឹកនាំការចរចាខាងភាគីអ៊ីរ៉ង់ក៏ប៉ុន្តែដំណោះស្រាយត្រូវជាប់គាំងទៅវិញនៅឆ្នាំ2005ក្រោយពេលដែលលោកម៉ាហ្មូតអាម៉ាឌីនេហ្សាតឡើងកាន់តំណែងជាប្រធានាធិបតីអ៊ីរ៉ង់មូនីកាអរគុណចំពោះបទអន្តរាគមន៍នៅថ្ងៃនេះណាស្ដាប់វិទ្យុបារាំង RFE លោកអ្នកនឹងស្គាល់ពិភពលោកកាន់តែច្បាស់លោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ជាខេមរៈភាសាបទយូហ្គាប្រជាពលរដ្ឋក្នុងក្រុងភ្នំពេញមួយចំនួនធំដែលជាអ្នកស្រឡាញ់សុខភាពនិងចូលចិត្តការកម្សាន្តមិនខ្វល់សោះឡើយអំពីវិបត្តិនយោបាយដែលកំពុងញោមញីសង្គមកម្ពុជាជារៀងរាល់ល្ងាចពួកគេតែងតែទៅហាត់ប្រាណនៅសួនច្បារមាត់ទន្លេអ្នកខ្លះធ្វើកាយវិការតាមចង្វាក់ភ្លេងអ្នកខ្លះទាត់សីអ្នកខ្លះអង្គុយលេងជាមួយក្រុមគ្រួសារជាដើមប្រជាពលរដ្ឋទាំងនោះបានឲ្យដឹងថាពួកគេមិនខ្វល់ពីចំនួននយោបាយរវាងគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងដែលពេលខ្លះបានបង្កឲ្យមានការដាក់ពង្រាយកងទ័ពបិទផ្លូវជាដើមពួកគាត់បានអះអាងថាទង្វើទាំងនេះគឺជារឿងធម្មតារបស់អ្នកនយោបាយនៅកម្ពុជាទៅហើយសូមអញ្ជើញស្ដាប់បទយូហ្គារបស់ស៊ុនមេសាដូចតទៅវិបត្តិនយោបាយរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងដែលកំពុងតែបន្តនោះមិនមែនជាឧបសគ្គរបស់អ្នកក្រុងភ្នំពេញមួយចំនួនធំក្នុងការកម្សាន្តនិងដើម្បីសុខភាពនោះឡើយបើគេធ្វើដំណើរនៅលើផ្លូវព្រះស៊ីសុវត្ថិជាប់មាត់ទន្លេនាពេលរសៀលចាប់ពីម៉ោងប្រមាណជាង4មកគេនឹងឃើញមនុស្សប្រមូលផ្ដុំគ្នាអង្គុយលើសួនលំហែកាយអ្នកខ្លះធ្វើលំហាត់ប្រាណរាំចង្វាក់តាមភ្លេងញាក់កន្ត្រាក់អារម្មណ៍មិនខ្វល់ពីអ្វីសោះឡើយរីឯកុមារវិញរត់ប្រដេញគ្នាលេងយ៉ាងសប្បាយស្ត្រីវ័យ61ឆ្នាំម្នាក់ឈ្មោះសុកងីដែលកំពុងធ្វើលំហាត់ប្រាណរត់លើសួនតាមបណ្ដោយមាត់ទន្លេខាងមុខផ្សារចាស់បាននិយាយថាអ្នកស្រីតែងតែនាំក្រុមគ្រួសារដូចជាប្អូនចៅមកកំសាន្តនិងមកហាត់ប្រាណជារៀងរាល់ល្ងាចបើទោះបីពេលខ្លះផ្លូវមកកាន់សួនមាត់ទន្លេត្រូវបានរារាំងក៏ដោយអ្នកស្រីពោលថាវិបត្តិនិងភាពរប៉ាក់រប៉ាវក្នុងសង្គមនាពេលបច្ចុប្បន្ននោះមិនមែនជាឧបសគ្គនោះទេមកហាត់ប្រាណដើរដល់20ជុំទៅចប់ទៅហើយនេះរាំអត់ចេះរាំហើយបងប្អូនចេះរាំហើយអត់ឃើញគេបិទផ្លូវអីចឹងភ័យថាអត់ភ័យទេភ័យស្អីបានមកដែរប្រភេទនៅទេហើយបើភ័យនៅទេហើយគេចឹងគេអត់ខ្វល់ហើយអត់ខ្វល់រឿងអីគិតច្រើនឈឺក្បាលរឿងហើយចឹងចេះមកដល់លេងហាត់ប្រាណទៅណាហើយកូននាំចៅមកណានោះមកកណោនេះកូនក្មួយនេះអូន4-5នាក់នេះចាក់បងប្អូននេះ4-5នាក់នេះក្មួយនេះចៅនេះអ្នកមកកំសាន្តដទៃទៀតនិយាយស្រដៀងគ្នាទាំងអស់ថាពួកគេមិនខ្វល់ឡើយចំពោះវិបត្តិនយោបាយដែលកំពុងតែកើតឡើងនេះយើងស្ដាប់បរិមម្នាក់ដែលមានសម្លៀកបំពាក់ជាអ្នកកីឡានិងកំពុងឈប់សម្រាកពីការរត់ហាត់ប្រាណរបស់គាត់បងស្មួយដែរជួងរស់47មកហាត់ប្រាណដើរអញ្ចឹងទៅតោងដៃអញ្ចឹងគេច្រឡាត់ទៅគេយើងហាត់ប្រាណហាត់តែយើងមានអីវាក៏ខ្មែរយើងតែប៉ុណ្ណឹង
ហើយបងហាត់ទេបងមើលឃើញថាប្រយោជន៍នៃការហាត់ប្រាណច្រើនណាបងហ្នឹងបើយើងមិនហាត់មើលយើងខូចសុខភាពយើងហាត់ប្រាណទៅវាសុខភាពយើងល្អអញ្ចឹងណាតែណាយើងអត់ហាត់ទេពេលថ្ងៃក្រោយទៅយើងឈឺលើឈាមលើអីអញ្ចឹងណាព្រោះឥឡូវវាសម្បូរអាថាមកអាជាតិគីមីច្រើនអញ្ចឹងណាដែលឡាយយុវជនម្នាក់ឈ្មោះលងវណ្ណៈដែលចូលចិត្តធ្វើដំណើរមកមាត់ទន្លេមិនលុះថ្ងៃវិញនោះតើហេតុអ្វីបានជាគេមកកំសាន្តនៅមាត់ទន្លេនេះក្នុងខណៈដែលកម្ពុជាកំពុងតែមានវិបត្តិនយោបាយយ៉ាងដូចនេះតើបរិសម្នាក់នេះខ្វល់ខ្វាយពីវិបត្តិនយោបាយដែលកំពុងតែកើតឡើងដែរឬទេនេះគឺជាកន្លែងរំសាយអារម្មណ៍មួយពេលយើងមានអារម្មណ៍តឹងតែងកន្លែងណាមានអារម្មណ៍តឹងតែង stress នឹងពួកក្បាលហើយយើងអាចមកនេះដើម្បីមើលមនុស្សម្នាកំពុងតែដើរកំសាន្តអត់ខ្វល់ទេព្រោះថានេះជារឿងធម្មតាវាថាប្រទេសជាតិយើងមានកំពុងតែមានភាពបញ្ញារញ៉ៃបន្តិចបន្តួចមែនប៉ុន្តែនៅតែមានការដោះស្រាយមួយដោយសន្តិវិធីសម្រាប់ភាគីទាំងសងខាងដោយពុំមានការធ្វើជាកម្មភាពអីកើតឡើងមិនថាតែអ្នកមកកំសាន្តនៅលើសួនផ្សារចាស់នេះទេសូម្បីតែអ្នកលក់ភេសជ្ជៈដល់ភ្ញៀវដែលមកកំសាន្តវិញនោះក៏បានឲ្យដឹងដែរថាប្រជាពលរដ្ឋនៅតែបន្តធ្វើដំណើរមកកាន់សួនមាត់ទន្លេជាដដែលយើងស្ដាប់បរិសម្នាក់ដែលកំពុងតែអូសធុងទឹកភេសជ្ជៈរបស់គាត់លក់ខ្ញុំឈ្មោះតូចទុំលក់ទឹកនៅមួយហើយពូសង្កេតឃើញប្រជាពលរដ្ឋយើងមកច្រើនណាស់មកដូចធម្មតាថ្ងៃហ្នឹងដូចធម្មតាដែរមិនបាទដូចគេអត់មានពួកព្រួយបារម្ភអីផងប៉ុន្តែថ្ងៃនេះមកច្រើនជាងធម្មតាតាមខ្ញុំមើលទៅប្រជាពលរដ្ឋគាត់មកជួយការគាត់មកលេងហ្នឹងទេគាត់មហាកាយហាត់ប្រាណហាត់អីចឹងទៅគួយលេងដូចថាអបសុកអីចឹងទៅហើយមកម៉ានបានប្រជាពលរដ្ឋគឺច្រើនអត់10ម៉ោង10ម៉ោង11អញ្ចឹងសួនច្បារមាត់ទន្លេមិនត្រឹមតែជាកន្លែងដើរកម្សាន្តប៉ុណ្ណោះទេសួនច្បារដែលក្រាលដោយការរឡានិងស្មៅរួមទាំងដើមឈើផងនោះគឺជាកន្លែងដែលគេនិយមមកជួបជុំគ្នានិងលេងកីឡាដូចជាបាល់ទាត់ជាដើមកំពុងអង្គុយសម្រាកពីការលេងបាល់ទាត់បរិវ័យ33ឆ្នាំម្នាក់ឈ្មោះសេឡាបាននិយាយថាសួនច្បារមាត់ទន្លេជាកន្លែងដែលគេមកជួបជុំគ្នានិងលេងកីឡាយើងស្ដាប់បរិឈ្មោះសេឡាមកហាត់ប្រាណហើយឡាយជួបជុំមិត្តភ័ក្តិនៅហ្នឹងជាច្រើនហាត់អាហ្នឹងហើយទៅលេងសៃដកនៅកន្លែងដេជោយ៉តមកទៅខ្យល់អាកាសល្អហើយគេថាវាបានជួបជុំមិត្តភ័ក្តិមកបើយើងនៅផ្ទះវា stressវាអត់ទៅមានខ្យល់អាកាសយើងមកនេះមានខ្យល់អាកាសទឹកទន្លេទៅអុកស៊ីហ្សែនច្រើនប៉ុន្តែយ៉ាងណាក៏ដោយសម្រាប់អ្នកបង្ហាត់រាំនៅសួនមាត់ទន្លេម្ដុំផ្សារចាស់លោកពេជ្រសុជាតិដែលកំពុងអង្គុយជុំញើសដែលហូរតក់លើកម្រាលការរឡានៅលើសួននោះបាននិយាយថាវិបត្តិនយោបាយដែលកំពុងតែអូសបន្លាយនៅកម្ពុជានេះមិនមែនថាគ្មានផលប៉ះពាល់ដល់ពលរដ្ឋឲ្យផិតភ័យនោះទេបាទប្រហែលថ្ងៃហ្នឹងគឺមានបញ្ហាតិចតួចចឹងគាត់តែផ្អើលក៏អត់បានមកការភ្លៀងអីចឹងទៅរឿងស្ងាត់បាទប៉ុន្តែមេឃអត់ភ្លៀងហើយអញ្ចឹងគឺអស់បញ្ហាអញ្ចឹងកើតឡើងទៅគឺនិយាយថាគាត់មានអារម្មណ៍ហាត់មកវិញគាត់លេងភ័យព្រួយអញ្ចឹងណាគាត់ហើយយើងកើតបន្តិចវិញពីមុននេះស្ងាត់ហ្មងស្ងាត់ដូចថាបានតិចតួចទេណាឥឡូវគាត់រៀងមកវិញគាត់លេងវាថាឥឡូវវាថាវាស្រួលអញ្ចឹងណាបើស្រួលទៅគាត់ងាកមកហាត់ប្រាណមកវិញព្រោះការគាត់ខ្លាចគេថាដូចយើងយល់គឺវាអត់ទៅស្រួលអញ្ចឹងទៅគាត់អត់ហ៊ានមកអីអញ្ចឹងបាទអញ្ចឹងឥឡូវវាល្អអញ្ចឹងគាត់ជើញមកវិញហើយទៅមកវិញខ្លះមិនមកអស់ទៅខ្លះព្រោះការគេខាងបានមកហាត់ទេព្រោះអីអត់ទៅស្រួលគាត់និយាយចឹងបាទគាត់តែប៉ុណ្្នឹងឯងខ្ញុំក៏ថាអីអើយលេខអីឯងអត់អីឯងមកហាត់ទៅគាត់ចេះថាចាំថ្ងៃក្រោយប៉ុន្តែសម្រាប់យុវជនវ័យ19ឆ្នាំម្នាក់ឈ្មោះលងវណ្ណៈដែលចូលចិត្តធ្វើដំណើរមកកាន់មាត់ទន្លេមិនលុះថ្ងៃក៏បាននិយាយថាគេសង្ឃឹមថាអ្នកនយោបាយចេះដោះស្រាយវិបត្តិនយោបាយដែលកំពុងតែកើតឡើងមាននេះស្រដៀងគ្នានេះដែរយុវជនសានសម្បត្តិដែលកំពុងតែរត់លេងជាមួយក្មេងៗនោះបាននិយាយថាក្នុងនាមជាកូនខ្មែរម្នាក់គឺគាត់ស្រឡាញ់សន្តិភាពនិងការអភិវឌ្ឍហើយណាមួយមិនចង់ឲ្យខាងណាយើងចង់ឲ្យតែខាងឈ្នះខាងណាឈ្នះក៏ដោយអីក៏ដោយចង់ឲ្យប្រទេសជាតិរីកចម្រើនទៅមុខហ្នឹងហើយតែប៉ុណ្្នឹងហើយស្រឡាញ់សន្តិភាពស្រឡាញ់សង្គមស្រឡាញ់ទាំងអស់អ្វីដែលនៅជុំវិញខ្លួនយើងគួររំលឹកថាក្រោយការបោះឆ្នោតអាណត្តិទី5បានបិទបញ្ចប់ទៅបញ្ហាភាពតានតឹងនយោបាយបានកើនឡើង
ហើយបន្តរហូតដល់មានវិបត្តិនយោបាយដែលគណៈបព្វប្រឆាំងមានអាសនៈនៅក្នុងសភាតែមិនព្រមចូលប្រជុំនោះហើយវិបត្តិនេះបានបង្កឲ្យរដ្ឋាភិបាលក្រុងភ្នំពេញបានដាក់បារ៉ាស់និងដាក់របាំងដែកបិទផ្លូវមិនឲ្យប្រជាពលរដ្ឋធ្វើដំណើរទៅកាន់មាត់ទន្លេជាដើមយ៉ាងណាក៏ដោយក៏ប្រជាពលរដ្ឋនៅក្នុងក្រុងភ្នំពេញមួយចំនួនបានបញ្ជាក់ស្រដៀងគ្នាថាបញ្ហានយោបាយនៅកម្ពុជាគឺជារឿងសាមញ្ញទៅហើយគ្មានសល់ឡើយការខ្វល់ខ្វាយបញ្ហានេះជាងសុខភាពនិងការកំសាន្តរបស់ខ្លួនប៉ុន្តែអ្នកនយោបាយគួរព្យាយាមបិទបញ្ចប់កុំឲ្យវិបត្តិនយោបាយដែលកំពុងកើតឡើងនេះអូសបន្លាយដែលនាំឲ្យខូចដល់ផលប្រយោជន៍ជាតិព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទវិភាគគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង RFE អរគុណសុនមេសាដែលបានរៀបចំបទយកការសម្រាប់យប់នេះលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់យើងលោកអ្នកក៏អាចស្ដាប់ឡើងវិញឬទាញយកអត្ថបទព័ត៌មានណាមួយដែលលោកអ្នកចង់បានដោយចូលទៅកាន់គេហទំព័រ www.khmer.rfi.fr Chronique bilingue Joseph Taddet នាទីខ្ញុំនិយាយពីភាសាដោយថៃដេតនៅក្នុងនាទីខ្ញុំនិយាយពីភាសានៅថ្ងៃនេះថៃដេតដែលជាសាស្ត្រាចារ្យមកពីវិទ្យាស្ថាន INACO ក្នុងទីក្រុងប៉ារីប្រទេសបារាំងនឹងរៀបរាប់ប្រាប់លោកអ្នកអំពីប្រវត្តិនិងប្រពៃណីនៃការទទួលទានស្រាទំពាំងបាយជូរសូមអញ្ជើញស្ដាប់ដូចតទៅលើកហាត់ស្វាយបង្គំអើយជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះខ្ញុំបាទសូមលើកយកប្រធានបទស្ដីអំពីប្រវត្តិនិងប្រពៃណីនៃការទទួលទានស្រាទំពាំងបាយជូរដែលហៅជាភាសាបារាំងថា Le vin qui souvent associé à l'art de vie à la française se répand de plus en plus dans les supermarchés de Phnom Penh et des grandes villes touristiques du Cambodge depuis ces 2 dernières décennies. Mais l'histoire de vigne et du vin remonte à la préhistoire et sa domestication daterait du début de l'agriculture, c'est-à-dire avant même que la France existe en tant que pays. ក្នុងប្រវត្តិសាស្ត្រនៃបណ្ដាប្រទេសដែលស្ថិតនៅជុំវិញសមុទ្រមេឌីទែរ៉ាណេស្រាទំពាំងបាយជូរបានដើរតួនាទីដ៏សំខាន់ក្នុងផ្នែកវប្បធម៌និងផ្នែកសេដ្ឋកិច្ចនៃប្រទេសទាំងនោះរហូតដល់ក្លាយជានិមិត្តរូបចម្បងមួយក្នុងអក្សរសិល្ប៍និងជំនឿសាសនាទាំងពួងក្នុងតំបន់នេះ L'histoire de la vigne se confond avec celle du bassin méditerranéen. Il y a plus d'1 million d'années, la vigne y poussait déjà sous forme de vigne sauvage. Une sorte de liane qui n'a qu'une très lointaine ressemblance avec nos modernes cépages. អ្នកបុរាណវិទ្យាសន្និដ្ឋានថាការបន្សាំងដើមទំពាំងបាយជូរព្រៃដែលជាវល្លិឲ្យคล้ายជាដំណាំចម្ការប្រហែលបានចាប់មានឡើងនៅអំឡុងពេល 7000 ឆ្នាំមុនគ្រិស្តសករាជនៅតំបន់ខាងកើតនៃសមុទ្រមេឌីទែរ៉ាណេគឺតំបន់អាស៊ីដែលជាប់នឹងព្រំប្រទល់អឺរ៉ុបចម្ការទំពាំងបាយជូរនិងផលិតកម្មស្រាដែលធ្វើចេញពីដំណាំនេះដែលមានអាយុកាលចាស់ជាងគេក្នុងប្រវត្តិសាស្ត្រអ្នកស្រាវជ្រាវបានរកឃើញដាននៅប្រទេសអាមេនីអេស៊ីបស៊ីរីអ៊ីរ៉ង់និងប្រទេសអ៊ីស្រាអែលសព្វថ្ងៃក្រោយមកការដាំដុះដើមទំពាំងបាយជូរដើម្បីផលិតស្រាបានសាយចូលក្នុងប្រទេសផ្សេងៗតាមជុំវិញឆ្នេរសមុទ្រមេឌីទែរ៉ាណេ Les Grecs, initiateurs de la viticulture en Europe méditerranéenne, sont relayés dans leur œuvre civilisatrice par les Romains, la Sicile et l'Italie du Sud d'abord, les régions méditerranéennes de la France et de l'Espagne ensuite, jusqu'au rivage de l'Atlantique. Le premier vignoble français s'implanta à Massalia, aujourd'hui Marseille, grâce à ses fondateurs phocéens vers 600 ans avant Jésus-Christ. តែនៅពេលនោះ
ដំណាំទំពាំងបាយជូរនៅពុំទាន់មានគ្រប់តំបន់ក្នុងស្រុកបារាំងឬនៅទូទាំងទ្វីបអឺរ៉ុបនៅឡើយទេយើងត្រូវរងចាំឆ្នាំ50មុនគ្រិស្តសករាជពេលពួកជនជាតិរ៉ូមដាក់អាណានិគមពាសពេញទ្វីបអឺរ៉ុបទើបដំណាំទំពាំងបាយជូរមានផលិតតាមបណ្ដាតំបន់ខាងជើងនិងខាងលិចនៃទ្វីបអឺរ៉ុបគឺប្រទេសបារាំងប្រទេសអេស្ប៉ាញប្រទេសអាល្លឺម៉ង់ប្រទេសអង់គ្លេសឡាក់ Ce développement viticole du nord au sud, de l'est à l'ouest, s'explique d'une part par la richesse que procure le vin, d'autre part par les difficultés du transport du vin, surtout terrestre, qui en freinent la circulation marchande. នៅសម័យកណ្ដាលនៃប្រវត្តិសាស្ត្រអឺរ៉ុបគឺរវាងសតវត្សទី4និងសតវត្សទី15នៃគ្រិស្តសករាជគ្រិស្តសាសនាបានដើរតួនាទីយ៉ាងសំខាន់ក្នុងទម្លាប់ប្រពៃណីនៃការទទួលទាននិងផលិតកម្មស្រាទំពាំងបាយជូរនៅទ្វីបអឺរ៉ុបព្រោះក្នុងគ្រិស្តសាសនាស្រាទំពាំងបាយជូរក្រហមជាពិសេសជាឈាមនៃព្រះយេស៊ូវ Le christianisme a été un facteur important de propagation de la vigne et du vin en France. En 816, le concile d'Aix-la-Chapelle encourage les viticultures épiscopales et monastiques. Le vin, indispensable au sacrement de l'Eucharistie, doit également être une monnaie d'échange, un élément de force économique et un moyen d'honorer les hôtes de marque, rois et grands féodaux. L'ancienne France monarchique a définitivement ancré l'entretien des vignobles dans les traditions culturelles. នៅពេលជនជាតិអឺរ៉ុបរកឃើញទ្វីបអាមេរិកនៅឆ្នាំ1492អารយធម៌អឺរ៉ុបបាននាំទំនៀមទម្លាប់និងប្រពៃណីពាក់ព័ន្ធនឹងស្រាទំពាំងបាយជូរទៅជាមួយខ្លួនផងដែរបន្ទាប់មកអารយធម៌នេះបានចូលដល់តំបន់ទាំងឡាយដែលពួកអឺរ៉ុបបានទៅដាក់អាណានិគមឬបានធ្វើជំនួញជាមួយ Depuis l'origine, la vigne et le vin ont marqué de leur empreinte la géographie et l'économie, l'archéologie et l'histoire, les mythologies et les religions, les arts et les traditions, le droit et la médecine, les paysages et les architectures. On peut ainsi rappeler le dieu Bacchus chez les Romains, Dionysos chez les Grecs, représenté par d'innombrables peintres et sculpteurs, dont Michel-Ange, Velázquez et surtout les fresques de Pompéi, entre autres. Le rôle du vin, déjà présent dans les textes bibliques, n'est plus à démontrer dans la symbolique chrétienne. នៅប្រទេសបារាំងចាប់តាំងពីដើមដំបូងនៃប្រវត្តិសាស្ត្របារាំងទំនៀមទម្លាប់តាក់ទងនឹងការទទួលទាននិងផលិតកម្មស្រាទំពាំងបាយជូរបានคล้ายជាវប្បធម៌នៃការហូបចុកស្រាទំពាំងបាយជូរមាន3ប្រភេទស្រាក្រហមចាស់ស្រាសស្រាក្រហមខ្ចីក្នុងប្រភេទស្រានីមួយៗមានរសជាតិប្លែកៗគ្នាជាច្រើនទៀតគេទទួលទានស្រាទំពាំងបាយជូរយោងទៅតាមមុខម្ហូបនិងរសជាតិម្ហូប Comme plus d'un accord est souvent possible, l'harmonie des vins et des mets est plutôt subjective. Toutefois, vous pouvez ajuster un accord en fonction de vos goûts. L'harmonie est optimale quand les saveurs s'harmonisent subtilement pour offrir un mariage qu'elles n'auraient pu offrir séparément. ជាទូទៅគេនិយមទទួលទានស្រាក្រហមជាមួយម្ហូបសាច់ក្រៅពីត្រីជាពិសេសសាច់ពណ៌ក្រហមសាច់គោឬសាច់ចៀមជាដើមជាមួយសាច់មាន់សាច់ជ្រូកឬសាច់កូនគោគេច្រើនទទួលទានស្រាក្រហមដែលមានរសជាតិស្រាលប្រកបដោយរសជាតិផ្លែទំពាំងបាយជូរជាមួយនឹងសាច់ក្រហមឬជាមួយ fromage គេច្រើនទទួលទានស្រាក្រហមណាដែលមានរសជាតិមុតមានកម្រិតសូរ៉ាខ្ពស់ហើយមានក្លិនឈ្ងុយក្រអូប Le vin blanc peut ouvrir le temps de repas par l'apéritif. Ensuite, pendant le repas, le blanc accompagne très bien les légumes, fruits de mer et le poisson. Les vins légers avec une bonne acidité rehaussent les coquillages et crevettes
ou les poissons à chair maigre, tandis que les vins plus ronds et intenses, qui ont une texture grasse, s'harmonisent bien avec les plats en sauce, à la crème ou en brie au four. Le blanc se consomme très frais. ស្រាក្រហមខ្ចីគេច្រើនទទួលទានត្រជាក់ពេលរដូវក្តៅយើងអាចយកមកជំនួសស្រាក្រហមចាស់បានស្រាក្រហមខ្ចីដែលយើងហៅជាភាសាបារាំងថា rosé ស្រាដែលមានអាយុច្រើនមិនមែនមានន័យថាស្រានោះមានរសជាតិឆ្ងាញ់ទេគឺយោងទៅតាមរបៀបរក្សាទុកនិងគុណភាពស្រានៅពេលផលិតស្រាដែលទុកបានយូរនិងមានរសជាតិកាន់តែឆ្ងាញ់គឺស្រាដែលមានរសជាតិមុតមានកម្រិតសូរ៉ាខ្ពស់វិធីរក្សាទុកនោះសោតគឺតម្រូវឲ្យសីតុណ្ហភាពនៃកន្លែងផ្ទុកស្ថិតនៅកម្រិតរវាង18និង20អង្សាជាប្រចាំព្រមទាំងមានជាតិសើមល្មមសមគួរ Les grandes régions viticoles renommées en France sont la région bordelaise, la vallée du Rhône, la Bourgogne et l'Alsace pour le blanc. D'autres régions comme les Pyrénées, le Pays d'Oc, la Loire, sont des régions moins connues, mais produisent de vins de très bonne qualité. អ្វីដែលគួរឲ្យសោកស្ដាយគឺស្រាទំពាំងបាយជូរបារាំងលក់នៅស្រុកខ្មែរមានតម្លៃខ្ពស់លើសស្រាដែលមកពីប្រទេសនានាដូចជាអូស្ត្រាលី Argentine ឬ Chili. Entre un vin français et un vin chilien, pour le même rapport de prix, le vin chilien est meilleur en goût. កម្មវិធីនិយាយពីភាសារបស់យើងនៅថ្ងៃនេះសូមបញ្ចប់ត្រឹមនេះសិននៅសប្តាហ៍ក្រោយខ្ញុំនឹងរីករាយត្រឡប់មកជួបប្រិយមិត្តជាថ្មីម្ដងទៀតសូមជម្រាបលា Notre chronique bilingue touche maintenant à sa fin. Je serai heureux de vous retrouver la semaine prochaine pour un nouveau sujet. Au revoir. វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងលោកអ្នកនាងជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងយើងជិតដល់ទីបញ្ចប់ហើយមុននឹងបញ្ចប់នាងខ្ញុំសូមជូនព័ត៌មានសង្ខេបឡើងវិញមួយថ្ងៃក្រោយកិច្ចប្រជុំគណៈរដ្ឋមន្ត្រីខ្នាតវែងក្រសួងចំនួន5ត្រូវបានប្រារព្ធពិធីផ្ទេរតំណែងដល់រដ្ឋមន្ត្រីថ្មីដែលប្រព្រឹត្តទៅនៅថ្ងៃប្រហ័សនេះខណៈក្រសួង5ទៀតត្រូវធ្វើពិធីនៅថ្ងៃស្អែកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើជាអធិបតីភាពនៃការផ្ទេរតំណែងរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុហើយឧបនាយករដ្ឋមន្ត្រី4រូបទៀតចែកគ្នាធ្វើជាអធិបតីតាមក្រសួងចំនួន4ផ្សេងទៀតកិច្ចប្រជុំគណៈរដ្ឋមន្ត្រីដំបូងកាលពីថ្ងៃពុធក៏ជាឱកាសមួយដែលលោកនាយករដ្ឋមន្ត្រីប្រកាសជំហរចំពោះរបបរាជានិយមផងដែរប្រមុខរដ្ឋាភិបាលចាស់អាណត្តិថ្មីបានសូមឲ្យរដ្ឋាភិបាលនិងមន្ត្រីពាក់ព័ន្ធទាំងស៊ីវិលនិងប្រដាប់អាវុធចូលរួមការពារព្រះមហាក្សត្រនៅព្រឹកថ្ងៃប្រហ័សនេះលោកទាបាញ់រដ្ឋមន្ត្រីការពារជាតិក៏បានប្រកាសដែរថាកងទ័ពនឹងការពារព្រះមហាក្សត្រនិងការពាររដ្ឋធម្មនុញ្ញដែលឡែកថ្ងៃនេះការប្រឡងឌីប្លូមបានចាប់ផ្ដើមហើយការប្រឡងថ្នាក់ទី9ឬមធ្យមសិក្សាបឋមភូមិដែលត្រូវធ្វើនៅថ្ងៃទី16កញ្ញាត្រូវក្រសួងអប់រំយុវជននិងកីឡាពន្យាពេលមកថ្ងៃទី26កញ្ញាវិញដើម្បីកុំឲ្យមាតាបិតាព្រួយបារម្ភពីសុវត្ថិភាពកូនក្រសួងធនធានទឹកនិងឧតុនិយមបានជូនដំណឹងសូមឲ្យផ្អាកសកម្មភាពនេសាទតាមសមុទ្រចាប់ពីថ្ងៃទី29ខែកញ្ញាដល់ថ្ងៃទី2ខែតុលាហើយក៏អំពាវនាវឲ្យអាជ្ញាធរដែនដីនិងប្រជាជនបង្កើនការប្រុងប្រយ័ត្នខ្ពស់ដោយសារតែភ្លៀងនឹងបន្តធ្លាក់ខ្លាំងការធ្លាក់ភ្លៀងនេះនឹងបង្កឲ្យទឹកជំនន់ទន្លេមេគង្គហក់ឡើងជាថ្មីនេះបើតាមសេចក្តីជូនដំណឹងនៅថ្ងៃទី26កញ្ញានេះរបស់ក្រសួងធនធានទឹកសំណុំរឿងដោះស្រាយវិបត្តិអាវុធគីមីស៊ីរីហាក់មានការជឿនលឿនទៅមុខបន្តិចនាពេលនេះនៅអង្គការសហប្រជាជាតិនេះបើគេជឿតាមការអះអាងរបស់តំណាងការទូតបច្ចិមលោកក៏ប៉ុន្តែសមាជិកអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលបានជួបប្រជុំគ្នានៅទីក្រុងញូវយ៉កកាលពីថ្ងៃទី25កញ្ញាឆ្នាំ2013មិនទាន់អាចនិយាយបាននៅឡើយទេអំពីពាក្យថាព្រមព្រៀងសម្រាប់រុស្ស៊ីនៅមានចំណុចជាច្រើនទៀតដែលត្រូវពិភាក្សាគ្នាបន្ត
លោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលតែងតែបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់ហើយចាប់ពីម៉ោង 8 យប់នេះតទៅលោកអ្នកនឹងបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាខេមរៈភាសារបស់យើងនឹងវិលមកជួបលោកអ្នកនាងនៅម៉ោង 7 ព្រឹកស្អែកបន្តទៀតដែលកម្មវិធីដំបូងជាកម្មវិធីព័ត៌មានពេញ1ម៉ោងរៀបចំជូនដោយលីមេងហួរខ្ញុំសូមអរគុណរ៉ូសាដែលបានជួយផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីសូមអរគុណសូមជម្រាបលា